ចាំបានពាក្យមកគេថាចង់ឆ្ងាញ់ឲ្យរនលក់ចង់សំណុកឲ្យនៅពីក្មេងគេចង់អប់រំឲ្យយើងនឹងប្រឹងប្រែងពីក្មេងពីក្មេងកុំចាំកុំចាំចាស់អាណាពីក្មេងយើងអត់ប្រឹងប្រែងទេកុំកុំសង្ឃឹមថាបានសុខស្រួលពេលដែលចាស់ទៅកណាបកស្រាយខ្លីៗ ចង់ឆ្ងាញ់ឲ្យរលលក់ចង់ស្រណុកឲ្យនឿយពីក្មេងនៅក្នុងសេចក្តីនេះគឺយើងបានដឹងហើយថាបុគ្គលកាលណាដែលចង់មាននៅចំណេះវិជ្ជាគឺយើងត្រូវតែស្វះស្វែងសិក្សារៀនសូត្រឬមួយក៏ចង់មាននូវទ្រព្យសម្បត្តិគឺត្រូវតែមានសេចក្តីព្យាយាមប្រឹងប្រែងស្វែងរកនូវទ្រព្យសម្បត្តិប្រៀបដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាវិរិយៈនទុក្ខមិច្ឆេតិណាញាតិញោម ថាបុគ្គលដែលឆ្លងផុតអំពីសេចក្តីទុក្ខបានដោយការព្យាយាមទុក្ខនៅក្នុងទីនេះចង់សបញ្ជាក់ថាពេលដែលយើងល្ងងយើងត្រូវតែព្យាយាមសិក្សារៀនសូត្រឲ្យផុតអំពីព្យាបល្ងងខ្លៅ កណា ហើយងាកត្រឡប់ទៅអ្នករោទ្រព្យសម្បត្តិក៏ដូចគ្នាព្យាយាមឬមួយក៏មិនចាំស្អែកខាន់ស្អែកជាដើមព្រោះថាវ័យពេលវេលាណាដែលយើងអាចអឺសម្រេចបានគឺយើងត្រូវសម្រេចឲ្យហើយ ទៅ ទៅពីអ្នកស្រុកមួយថាចូលចិត្តអ្នកខ្លះធ្វើអីមីម៉ាយធ្វើទុកចោលចាំសិនណាចាំសិនចាំសិនវាខូចការណាស្អែកឡើងយើងអត់ដឹងថាយើងត្រូវមានភារៈអីបន្តទៀត អាហ្នឹងវាសិនសិនរហូតស្មើនឹងយើងមានសេចក្តីប្រមាទ កណាព្រះអង្គសម្ដែងថាអបមាតោអមតាំងបទាំង ក៏មានសេចក្តីប្រមាទក៏មានសេចក្តីធ្វើប្រហែលសិនយើងធ្វើធ្វើឲ្យហើយឧទាហរណ៍ពេលវេលាវាអត់រងចាំយើង កណាកណា មួយថ្ងៃឬមួយថ្ងៃមួយទៅទៅមួយអាទិត្យមួយឆ្នាំទៅមួយឆ្នាំគឺវាលឿនយកតែមែនតែប៉ុន្តែយើងឆ្នៃពេលវេលានៃការរស់នៅមួយថ្ងៃមួយអាទិត្យមួយឆ្នាំធ្វើម៉េចឲ្យវាបានល្អឲ្យវាបានត្រឹមត្រូវណាទេប៉ុន្តែបើទោះបីថាមួយក្នុងក្នុងមួយថ្ងៃហ្នឹងរស់នៅត្រូវប៉ុន្តែព្រះអង្គថាប្រពៃ កណា